គ្មាននរណាម្នាក់នៅក្នុងលោកនេះបានដូចចង់ទាំងអស់ឯងកុំថាឡើយយើងមនុស្សសាមញ្ញមហាសេដ្ឋីពិភពលោកក៏គ្មានបានអ្វីតាមចង់ទាំងអស់ដែរនឹងសូម្បីប្រធានាធិបតីធំធំក៏គ្មានតាមចង់បានទាំងអស់ដែរយើងតូចតូចអាចង់របស់យើងតូចតូចដែរគេរៀងធំធំបន្តិចចង់របស់គេធំធំដែរហើយទុករបស់អ្នកអាត្មាធ្លាប់ដោះស្រាយបញ្ហាឲ្យបរិស័ទអ្នកដែលគាត់សាមញ្ញធម្មតាឃើញថាទុករបស់គាត់ដូចងាយជាងទុកដែលមនុស្សរៀងខ្ពស់ទំហំរបស់គាត់ដូចងាយជាងដល់ទុករបស់អ្នកចំនួនធំធំងាយដល់ឯព្រោះអាចរន្តការរស់ស៊ីរបស់គាត់នឹងដូចសរសៃឈាមអញ្ចឹងមិនមែនខណឹងឈប់គិតរួចខ្លួនទេមែនទេឈប់គិតតែបន្តិចគឺគ្រោះថ្នាក់ហ្មងចំនួនមនុស្សចរន្តពេញពិភពលោកណាតែបើអ្នកប្រជាជនធម្មតាមានពេលខ្លះគាត់គ្រាន់តែដកជំហានតែបន្តិចស្រួលណាប៉ុន្តែសរុបមកសេចក្តីទុកនៅលើតែផ្លូវចិត្តដដែលបរៀនចិត្តឲ្យបានឆ្លាតតែបន្តិចគ្រប់យ៉ាងគឺអូខេ។